ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសរពិសី លោកសុខអេសានថាច្បាប់ថ្មីមិនអោយតន់ដឹកជាប់ពន្ធនិងបញ្ញយោបាយអាចចេញរូបរាងពី3ទៅ4ខែខាងមុខស្ថានទូតខ្មែរនៅថៃប្រាប់ឲ្យពលករស្ងៀមស្ងាត់និងប្រយ័ត្នចំពោះក្រុមហ៊ុននាំពលករទៅធ្វើការនៅបរទេសក្រុមហ៊ុនប្រេងទូតតាល់បារាំងចុះហត្ថលេខាកិច្ចព្រមព្រៀងឧស្ម័នជាមួយអ៊ីរ៉ង់នៅថ្ងៃច័ន្ទនេះបារាជ័យដំបូងនៃបេសកកម្មអវកាសទូរគមនាគមន៍របស់ចិន ច្បាប់ស្តីពីគណៈបញ្ញយោបាយថ្មីដែលតម្រូវមិនអោយតន់ដឹកមានសិទ្ធិធ្វើសកម្មភាពជាប់តាក់ទងនឹងគណៈបញ្ញយោបាយនៅកម្ពុជាអាចនឹងចេញជារូបរាងនៅប្រមាណជា3ទៅ4ខែខាងមុខនេះបើតាមការព្យាករណ៍របស់លោកសុកអេសាននាក់នាំពាក្យគណៈបកប្រជាជនកម្ពុជាគម្រោងស្នើសាធារណកម្មច្បាប់ស្តីពីបញ្ញយោបាយថ្មីនេះគឺធ្វើឡើងតាមការស្នើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធជាស្ដាប់ហ្វាន់សេគុនធី អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានបញ្ជាក់ឲ្យដឹងថានៅពេលនេះក្រុមអ្នកច្បាប់របស់គណៈបកកណ្ដាលអំណាចកំពុងតែពិភាក្សាគ្នាអំពីការស្នើឲ្យធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយមិនឲ្យតន់ដឹកមកចុះពាក់ព័ន្ធនឹងគណៈបកនយោបាយទៀតឡើយបើតាមអ្នកនាំពាក្យរូបនេះបន្ទាប់ពីក្រុមអ្នកច្បាប់ពិភាក្សានិងរៀបចំចេញជាសេចក្តីស្នើវិសោធនកម្មច្បាប់រួចហើយនឹងបញ្ជូនទៅកាន់គណៈកម
ដែលបានស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះមិនបញ្ចេញឈ្មោះលោកសំរៀងស៊ីដោយផ្ទាល់យ៉ាងណាក៏ដោយចោះលោកហ៊ុនសែនបានលើកហេតុផលថានេះគឺដើម្បីធ្វើយ៉ាងណាកុំឲ្យតន់ដិតមកជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយលោកហ៊ុនសែនបានសង្កត់ធ្ងន់ទៀតថាការស្នើធ្វើវិសោធនកម្មច្បាប់នេះគឺមិនមែនលោកខ្លាច់ទេក៏ប៉ុន្តែមិនចង់ឲ្យតន់ដិតមកជាប់ពាក់ព័ន្ធជាមួយនឹងសមិទ្ធផលរបស់ប្រទេសជាត
ដែលសមាជិកគណៈបកប្រជាជនកម្ពុជាបានអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះម្ដងរួចមកហើយដោយបន្ថែមចំណុចសំខាន់ជាអត្ថាថ្នាក់ដឹកនាំដែលមានទោសមិនត្រូវមានតួនាទីនៅក្នុងគណៈបកនយោបាយឡើយ ចំពោះវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទាំងលើកមុននិងទាំងគម្រោងធ្វើលើកនេះលោកសំរងស៊ីបានអះអាងថាគឺដើម្បីចង់កម្ចាត់លោកចេញពីឆាកនយោបាយកម្ពុជាលោកសំរងស៊ីបានសង្កត់ធ្ងន់ត្រង់ចំណុចនេះថាអ្នកដែលមានគំនិតបែបនេះជាមនុស្សល្ងង់ផុតលេខពីព្រោះថាសម័យនេះមិនអាចរារាំងឬក៏ទប់ស្កាត់ការផ្សព្វផ្សាយការពុតគំនិតស្នេហាជាតិគំនិតជាធម៌និងគំនិតជឿនលឿនបានទេតាមរយៈបច្ចេកវិទ្យាទំនើបដូចជាអ៊ីនធឺណិតនិង Facebook ទោះបីជាមិនបានបង្ហាញឈ្មោះឲ្យចំតែបែបទំនងចង់សម្ដៅទៅកាន់លោកនាយកប្រធានហ៊ុនសែនវិញលោកសំរងស៊ីថាមនុស្សបែបនេះក៏ជាជនបដិការយ៉ាងព្រៃផ្សៃថែមទៀតពីព្រោះក្នុងសង្គមប្រជាធិបតេយ្យគេមិនដែលធ្វើច្បាប់ដើម្បីគ្រាន់តែសម្ដៅក្នុងគោលបំណងកម្ចាត់បុគ្គលណាម្នាក់នោះទេ លោកហេងសំរិនប្រធានរដ្ឋសភានឹងដឹកនាំអង្គប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅសល់តែប្រហែល1សប្តាហ៍ទីប៉ុណ្ណោះគឺជាថ្ងៃគម្រប់ខួប1ឆ្នាំនៃគិតកម្មបៃតងរាប់លោកបណ្ឌិតកាមលីអ្នកវិភាគនយោបាយខ្មែរកាលពីថ្ងៃសៅរ៍លោកសំរងស៊ីពីក្រៅប្រទេសបានចូលដំណឹងថាតុលាការខណ្ឌនៃរដ្ឋកាលីហ្វ័រញ៉ាភាគខាងជើងសហរដ្ឋអាមេរិកបានតម្រូវឲ្យក្រុមហ៊ុនអាមេរិកាំងជឿរុនឆ្លើយតបចំពោះសំណើសុំភស្តុតាងរបស់លោកសំរងស៊ីសូមស្ដាប់ការពិចារណារបស់លោកសំរងស៊ី ឥឡូវតឡាកាទទួលយកសំណុំពររបស់ខ្ញុំសំណើរបស់ខ្ញុំហើយតឡាកាតម្រូវឲ្យសូវរិនឆ្លើយអំពីភស្តុតាងព័ត៌មានឯកសារអ្វីៗដែលសូវរិនមានទោះជារដ្ឋាភិបាលបានដកហូតពីសូវរិនខ្សែវីដេអូសវត្ថិភាពនោះក៏ដោយប៉ុន្តែអាចមានឯកសារព័ត៌មានផ្សេងៗទៀតដែលត្រូវផ្ដល់ឲ្យខ្ញុំកាមេរ៉ាសវត្ថិភាពនឹងរដ្ឋាភិបាលបានដកពីបុគ្គលិកសូវរិននៅទីក្រុងភ្នំពេញប៉ុន្តែសូវរិន មិនទាន់បញ្ជាក់ថាសូវរិននឹងមានឯកសារដើមឬយ៉ាងម៉េចទេគាត់សូវរិនបានបញ្ជាក់ថារដ្ឋាភិបាលប៉ូលីសបានដកហូតកាមេរ៉ាដកខ្សែនឹងសម្លេង
ហើយរូបភាពហ្នឹងបានដកហូតពីបុគ្គលិកឈើវរ៉ុននៅភ្នំពេញវាមិនមានតែប៉ុណ្្នឹងឯងឈើវរ៉ុនគេអាចមានឯកសារដើមគេបង្ហោះទៅគេឆ្លើយយើងសួរមួយម៉ាត់គេឆ្លើយមួយម៉ាត់គេឆ្លើយក្បត់ក្បត់ចឹងណាគេមិនចង់ផ្ដាល់អីឲ្យយើងមិនទោះតែយើងចាញ់ផ្ចាល់តែយើងនឹងសកាត់ឲ្យចំ ចំណុចហ្នឹងហើយទៅពេលនឹងតឡាការនឹងវិនិច្ឆ័យថាជឿរំឆ្លើយត្រឹមត្រូវឬមិនត្រឹមត្រូវពីព្រោះគេអាចមានអ្វីដែលគេដកគេឆ្លើយចឹងវាត្រូវមិនអត់ខុសប៉លីសបានដកប៉ុន្តែគេមានស្អីអាចថតមួយច្បាប់ដើមដែលច្បាស់នៃព្រឹកកាលបានហ្នឹងឃើញទេទៅអាចយកទៅផ្ទៀងផ្ទាត់ជាមួយអ្វីដែលប៉ូលីសប្រចាំពេលនៅចំពោះមុខតឡាការថាវាមានខុសគ្នាពីឯកសារដើមយ៉ាងម៉េច អញ្ញាធិជាតិអប្សរានិងសាលាខេត្តសៀមរាបនៅបង្កើតគណៈកម្មការចម្រុះដើម្បីអនុវត្តការងាររុះរើសំណងខុសច្បាប់ឱ្យបានទាន់ពេលវេលាក្នុងរមណីយដ្ឋានអង្គរនេះបតាមការផ្សាយរបស់អញ្ញាធិជាតិអប្សរាលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនាយកិច្ចប្រជុំក្រុមការងារថ្នាក់ជាតិកាលពីថ្ងៃទី23នេះបានជំរុញឱ្យអញ្ញាធិជាតិអប្សរាអញ្ញាធិការក្រុងស្រុកនៅកម្លាំងសមត្ថកិច្ចទាំងអស់សហការគ្នាក្នុងការអនុវត្តគោលការណ៍ច្ប
ខណៈអាជ្ញាធរកម្ពុជាកំពុងពិភាក្សាជាមួយអាជ្ញាធរថៃជួយសម្រួលកុំឲ្យមានការចុះត្រួតពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការក្នុងប្រទេសថៃការចេញប្រកាសនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលថៃបានបញ្ជូនពលករខ្មែរដែលធ្វើការមិនស្របច្បាប់ត្រឡប់មកវិញច្រើនជាងរាល់ដងដោយផ្អែកលើព្រឹត្តិការណ៍សម្រួលថ្មីស្ដីពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ 2017 ហើយញោមដំល
ដែលបានចូលរួមក្នុងកិច្ចប្រជុំអន្តរជាតិដើម្បីស្វែងរកដំណោះស្រាយបញ្ហាប្រទេសថៃបានក្រើនរំលឹកទៅដល់ពលករខ្មែរដែលចង់ទៅធ្វើការនៅប្រទេសថៃត្រូវរៀបចំឯកសារធ្វើការស្របច្បាប់និងតេតតងក្រុមហ៊ុនជ្រើសរើសពលករដែលអនុញ្ញាតដោយក្រសួងការងារតេតតឹងទៅនឹងក្រុមហ៊ុនដែលនាំពលករទៅធ្វើការខុសច្បាប់ក្រសួងការងារទៅទូជឲ្យក្រសួងព័ត៌មាន จัดวิธีการจีบบนต้อนบัดการสายโปรดมีนอัมพีการฝึกจุ่มหนักสกรบกรมคนโคจบับตามรอยแยกประป้อนสับสายจีการสับสายโปรดมีนดาวเตอร์กระทรวงการเงียจัดตุกท้าจีดามจองคลังบอมพอดดาวฝึกเอาพลกรขมายและคลุ่นคลายแต่จีจุนรงครูได้สาธิตเมกชอลในกรมคนโคจบับแต่งอ่อนุ จำนายแนวโน้มปีกระทรวงพอดมีนบานบัญชาทากระทรวงพอดมีนหนึ่งบ้านเกิดประชุมนำไปปีพิศาปิปัญหานี้เนื้อดามสัปดาห์นี้แต่มาดองลูกโอกรมเซนสังกัดคนทากระทรวงพอดมีนหนึ่งอนุวัตติตามการจงอลบังฮานปีกระทรวงการเงียประธานมีนแต่กระทรวงการเงียแต่ปนอได้ดังฉบับทากกรมหุ่นนอมปุลกอนามุยได้ฝึกการสอบฉบับหนึ่งเหมือนสอบฉบับกูรมนักจุนทาจับตังปิดไงตีมาเพย์ปรำเปิลมีโทนาระหดดอกไงตีมุยตีปีกะกระดานี้ មានពលករខ្មែរដែលទៅធ្វើការខុសច្បាប់ប្រមាណ1500នាក់ទៅ2000នាក់ដែលត្រូវបានអាជ្ញាធរថៃបញ្ជូនមកកម្ពុជាតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតចំនួននេះបានកើនឡើងជាធម្មតាក្រោយពេលដែលប្រទេសថៃអនុវត្តច្បាប់អន្តោប្រវេសន៍ថ្មី8ចំណុចនេះបើតាមអភិបាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចំណុចទាំង8នោះគឺបានដាក់ទោសទណ្ឌយ៉ាងធ្ងន់ធ្ងរទាំងការផាកពិន័យនិងការដាក់ពន្ធនាគារដល់ជន ไทยนะได้พร้อมตัวจกปุลกอบอร์เตคอบฉบับเอาเดทเวกาคราวปีฉบับไซปิการบันตั้งเลกาเจริญปุลกอบอร์เตอัลทเวกาสบไทยมอกทัวไอปุลกอบขมายนังภูมิเมียประมาณเชียประมาณเนี้ยเตยบานเถ้าการบับปุกเกบบังจาวนี่บัตามกาจบสายบัสาปอดเมียนไทยบังเกาะโปสปุลกอบขมายประมาณเชียมวยร้อยไซสบายเนี้ยได้มันเป็นไอกระแสเตยบานดอกเขินในขนมแคดมวยจำนวนในขนมประเทศไทยหายเตยบานบรรจุหมอกการดับบอลพรมด้านประเทศกัมพูชีนี่บัตามอันยาทัวไทย รัฐมนตรีกระทรวงเกษตรกรรมสัญญาท่านในจำนวนอ่อยกรุบดิเทนดิแคทลูกบ่มบัดการนำโจกขจบปีเส้นในตามเจาะรูปเบียงการเลือกลาดบอลลูกยาดูชนะทว่าบนตัวปีมาจากเกษตรท่านและในจำนวนสัตว์ขนมสกจิจรันบานสันดานกระดิบารัมปีปัญหาประชุมขณะในการจำนวนไทยดามผลิตผลิตผลิตจำในสัตว์ในมีกำหนดขั้วนั่งการนำโจจุดสัตว์ขจบปีกราบประเทศได้ทว่าป้าป้อดำลายตีพิษสายขนมสกระโหดหมกตัวปีนี้กระทรวงเกษตรกรรมบานจัดอาการอยู่กับทางผลิตกรรมสัตว์ในสกปรกสัตว์จอดศึกษาสายโยบิกสายส
រយៈពេលប្រាំមួយខែដើមឆ្នាំ 2013មន្ទីរពេទ្យគន្ធបុប្ផាបានទទួលព្យាបាលកុមារប្រមាណជា 2013ក្រុមពាក់កណ្ដាលឆ្នាំ2013គ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបានកើតឡើងជាង1800នាក់និងរបួសធ្ងន់ស្រាលជិត3000នាក់បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2013អ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍កើនឡើងដល់1នាក់ខណៈអ្នករបួសធ្ងន់ស្រាលថយចុះ 2%ក្រសួងប្រៃសណីនិងទូរគមនាគមន៍បញ្ជាក់តាមទំព័រ អង់គ្លេសអះអាងថាខ្លួននៅតែបន្តការអនុគ្រោះដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចដោយជាកម្ពុជាក្នុងការនាំចូលមកអង់គ្លេសដោយមិនគិតពន្ធបើទោះបីជាអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបក្តីនេះបញ្ជាក់ថាអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបក៏ដោយក៏អង់គ្លេសនឹងបន្តក្នុងការបដិញ្ញាចិត្តការពារទំនាក់ទំនងពាណិជ្ជកម្មហើយនឹងធ្វើការងារដើម្បីជួយរក្សាតម្លៃក្នុងការត្រួតពិនិត្យនិងបង្កើនកិច្ចព្រមព្រៀងពាណិជ្ជកម្ម
กระทรวงสุขาภิบาลอำเภอเนียวดับประชีพบรอดปีสัตว์ไตรเอาพร้อมประหยัดขั้วจมปัวกาปราบปรักเครื่องสำอางได้เมียนการบัญชีตรมตรึหรือการตรวจพิจารณาตามปัจจัยการวิจัยไปโปรเตสได้ผลิตนำมันเจ้าบัญชีการไปกระทรวงสุขาภิบาลกระทรวงจุลินดาดาอาอังแทกาปราบปรักเครื่องสำอางได้เมียนการตรวจพิจารณาคุณภาพตรมตรึบรรดาอาเมียนแฮนิเพกปวดสุขภาพคือเชียนถึงการจมูกมหาดิสใบผ่องได้กระทรวงสุขาภิบาลประเมียนท่านจัดวิธีการตัดดอกกรงหงษ์นะได้ประเมินข้อในฉบับระบบกระทรวงขณะได้กระทร
យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញនៅថ្ងៃច័ន្ទ3កក្កដានេះក្រុមហ៊ុនប្រេងតូតាបារាំងដឹកនាំសម្ព័ន្ធក្រុមហ៊ុនអន្តរជាតិដែលមានក្រុមហ៊ុនចិនដែរនោះត្រូវចុះហត្ថលេខាជាមួយអ៊ីរ៉ង់លើកិច្ចព្រមព្រៀងឧស្ម័នដែលមានតម្លៃ 5.8 ដុល្លារនេះក្នុងគម្រងវិនិយោគក្រុមហ៊ុនបារាំងតូតាលដឹកនាំសម្ព័ន្ធក្រុមហ៊ុនអន្តរជាតិដែលមានក្រុមហ៊ុនជាតិចិនឈ្មោះថា CNPCE និងក្រុមហ៊ុនអ៊ីរ៉ង់ឈ្មោះថា Petropax តូតាលមានចំណែក 26.5 ក្នុងកិច្ចព្រមព្រៀងនេះនឹងដាក់ចូលប្រើក្នុងទីផ្សារស្រុកអ៊ីរ៉ង់ចាប់ពីឆ្នាំ2026តទៅតូតាលសន្យាគោរពតាមច្បាប់ជាតិនិងអន្តរជាតិក្នុងពេលអនុវត្តគម្រោងវិនិយោគនេះតាមធម្មតាកិច្ចព្រមព្រៀងអូស្មាននេះត្រូវសម្រេចសម្រួលឲ្យហើយនៅដើមឆ្នាំ2017ហើយដំណើរការផលិតអាចធ្វើក្នុងកំឡុងពេលពីជាង3ឆ្នាំទៅប៉ុន្តែកន្លងមកក្រុមហ៊ុនតូតាលនៅរងចាំសង្កេតនយោបាយអាមេរិកសិន ការជួបហត្ថលេខាលើកិច្ចព្រមព្រៀងប្រេងជាមួយអ៊ីរ៉ង់នៅថ្ងៃច័ន្ទនេះធ្វើឡើងចំពេលលោកដូណាល់ត្រាំរិះគន់កិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដែលអ៊ីរ៉ង់នឹងក្រុមប្រទេសមហាអំណាចមានអាមេរិករុស្ស៊ីចិនបារាំងអង់គ្លេសនិងអាល្លឺម៉ង់សម្រេចបានកាលពីឆ្នាំ2015កិច្ចព្រមព្រៀងឆ្នាំ2015បានអនុញ្ញាតឲ្យសហគមន៍អន្តរជាតិដកទណ្ឌកម្មមួយចំណែកពីអ៊ីរ៉ង់ប៉ុន្តែកន្លងមកធនាគារធំៗនៅ
ដោយសារតែការបោះឆ្នោតជ្រើសតាំងប្រមុខសន្តិភាពនិងហិរញ្ញវត្ថុនៅក្នុងក្រមភារកិច្ចជនអន្តរជាតិទោះយ៉ាងនេះក្តីច្បាប់ថ្មីអាមេរិកមួយនេះត្រូវឆ្លងកាត់ការពិនិត្យពីសភាតំណាងរាស្ត្រនិងឆ្លងកាត់ការចុះហត្ថលេខាពីលោកដូណាល់ត្រាំមួយជាន់ទៀតសិន
ឥរ៉ង់ជាប្រទេសមានធនធានអូស្មានលំដាប់ទី2ក្នុងពិភពលោកបន្ទាប់ពីរុស្ស៊ីហើយជាប់ឈ្មោះជាប្រទេសមានធនធានប្រេងលំដាប់ទី4ក្នុងពិភពលោក អសនវ៉ាចំពោះលក្ខខណ្ឌដើម្បីចំណុចដែលក្រុមប្រទេសអារ៉ាប់ដំណើរឲ្យការតែគោរពតាមដែលខានយុត្រូវផុតកំណត់កាលពីថ្ងៃទី15លក្ខខណ្ឌដំណើរឲ្យការតែបិទមូលដ្ឋានតបទូគីឬកាត់បន្ថយទំនាក់ទំនងជាមួយអ៊ីរ៉ង់ជាដើមការតែនៅតែបង្ហាញចំហតតចោលសំណើទាំងដើម្បីចំណុចនេះការពីថ្ងៃសប្តាហ៍ប្រមុខការទូតការតែលើកឡើងថាបញ្ជីសំណើទាំងនេះត្រូវបានគេធ្វើឡើងដើម្បីទាត់ចោលទៅវិញរុស្ស៊ីបានស្នើឲ្យមេដឹកន
ចិនបានចាប់ខ្លួនអ្នកបង្កើតមូលដ្ឋានសហគមន៍ជនជាតិភាគតិចដែលបានចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលថៃនៅខែមិថុនាឆ្នាំ2017នេះបន្ទាប់ពីការកដានេះជាប់ក្នុងទីផ្សារបំណុលចិនបានហើយដោយសារតែចាប់ពីថ្ងៃនេះតទៅចិនចេញបែកបទភ្ជាប់ហុងកុងចូលទីផ្សារមូលបត្ររបស់ចិនដោយផ្ទាល់នេះបញ្ជាក់តាមព័ត៌មានចុះផ្សាយរបស់ធនាគារចិនកាលពីថ្ងៃអាទិត្យ ប្រទេសស្រីលង្កាបានដាក់ពង្រាយទាហានរាប់រយនាក់ដើម្បីកំទេចជំរកសត្វមូសក្នុងឱកាសដែលប្រទេសនេះកំពុងតែប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺគ្រុនឈាមផ្ដាច់ជីវិតដល់ឆ្នាំនេះជំងឺនេះបានសម្លាប់មនុស្សអស់ 2 ដល់ 15 នាក់នេះបើតាមសេចក្តីក្រុមមន្ត្រីកាលពីថ្ងៃអាទិត្យ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសចិននៅណាក៏ដឹងថាចិនបាននឹងកំពុងប្រឹងពន្លឿនសកម្មភាពអភិវឌ្ឍអវកាសខ្លាំងណាស់ប៉ុន្តែថ្ងៃនេះជាការខកចិត្តធំណាស់សម្រាប់ចិនដែលមិនអាចសម្រេចមហិច្ឆតាអវកាសរបស់ខ្លួនដោយបានដូចបំណងប្រាថ្នាបេសកកម្មអវកាសបង្ហោះផ្កាយរណបទុតិកម្មនិគមទៅកាន់កន្លងដារាវិថីកាលពីថ្ងៃអាទិត្យទី2ខែកក្កដាត្រូវបានបរាជ័យយើងស្ដាប់អ៊ីងសុកមិញ កម្ជួយឡងម៉ាច់ដល់ទំនើបចុងក្រោយបំផុតរបស់ចិនបានបាច់មង្ហោះនៅវេលាម៉ោង15:20នៅម៉ោងនៅក្នុងស្រុកចេញពីមជ្ឈមណ្ឌលអវកាសវែនចុងនៃកោះហៃណានបើតាមរូបភាពផ្សព្វផ្សាយតាំងកញ្ចក់ទូរទស្សន៍ជាតិកម្ជួយបានងើបឡើងលើផ្ទៃមេឃបន្តដោយផ្សាយនឹងអណ្ដាតភ្លើងយ៉ាងអស្ចារ្យក៏ប៉ុន្តែមិនបានកន្លះម៉ោងផងស្រាប់តែមានលេខភាពមិនប្រក្រតីនៅក្នុងបន្ទប់បញ្ជាកម្ជួយបេសកកម្មបង្ហោះត្រូវបាន
ដែលមានទំនួនតែ7តោនកន្លះប៉ុណ្ណោះទៅដាក់ក្នុងកន្លងតារាវិថីដើម្បីសម្រួលដល់ប្រព័ន្ធអ៊ីនធឺណិតនិងការចាប់ប្រព័ន្ធទូរទស្សន៍ឲ្យបានកាន់តែប្រសើរនៅពេញផ្ទៃប្រទេសចិន កាលពីខែវិច្ឆិកាចិនក៏បានបង្ហោះដោយជោគជ័យចេញពីមជ្ឈមណ្ឌលតែមួយនេះដូចគ្នានៅកម្ពុជារឡងម៉ាឆ្នាំដំបូងរបស់ខ្លួនកម្ពុជាដែលតំណាងឲ្យរ៉ុកកែតបង្ហោះដ៏មានមហិច្ឆតាធំពង្រីកកម្មវិធីអវកាសរបស់ខ្លួនដើម្បីរត់ឲ្យទាន់សហភាពអឺរ៉ុបនិងអាមេរិកដោយមិនខ្លាចនឹងចំណាយថវិកាអស់រាប់សិបពាន់លានដុល្លារនោះឡើយ ការអភិវឌ្ឍវិស័យអវកាសត្រូវបានអាជ្ញាធរក្រុងប៉េកាំងចាត់ទុកជានិមិត្តរូបនៃភាពជាមហាអំណាចថ្មីរបស់ចិនកាលពីខែមុនមហាយាអាស៊ីមួយនេះក៏បានបង្ហោះម៉ាស៊ីនកម្ពុជារស្មីទៅក្នុងអវកាសដើម្បីសិក្សាអំពីរុនខ្មៅនៅលើមេឃកាលពីខែមេសាកន្លងទៅចិនក៏បានបញ្ជូនយានផ្ទុកនាវាសួរមួយទៅកាន់ស្ថានីយ៍ពិសោធន៍ក្នុងតារាវិថីដែលជាតំណាងគម្រោងបង្កើតស្ថានីយ៍អវកាសអាចមានមនុស្សរស់នៅបាននៅឆ្នាំ2027សម្រាប់បន្
ដែលបានបញ្ជូនយានអវកាសទៅកាន់ភពអង្គារបាននៅឆ្នាំ 2020 វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទីនេះលោកអ្នកបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលហេងឧត្តមនឹងលើកឡើងអំពីតើច្បាប់បង្ការឡើងសម្រាប់កម្ចាត់មនុស្សតាមនេះក្រោយមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដ៏អមរិតឆ្នាំនិងវិភីអំពីហេតុអ្វីបកកណ្ដាលអំណាចមិនចង់ឲ្យលោកសំរងស៊ីតាក់ទងនឹងបកសង្គ្រោះជាតិបន្ទាប់មកគឺជានីតិទស្សន
ដែលបានស្ដាប់នីតិមត់យោការដែលរៀបចំជួយដាក់អំណរវិនដែលនិយាយអំពីអង្គការជប៉ុនមួយជួយបង្កើតមរបរនឹងចំណែកដល់ពលរដ្ឋនៅក្នុងឃុំលៀនដៃខេត្តសៀមរាប ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ច្បាប់ស្តីពីគណៈបញ្ញោបាយបានត្រូវធ្វើវិសោធនកម្មម្តងរួចហើយដែលត្រូវបានគេមើលឃើញថាដើម្បីកម្ចាត់លោកសំរងស៊ីចេញពីប្រធានបកប្រឆាំងលើគម្រោងវិសោធនកម្មលើកទី២នេះទៀតក៏ត្រូវបានគេមើលឃើញដែរថាបកកណ្ដាលណៃរត់តាំងតែចង់កម្ចាត់ស្រមោលលោកសំរងស៊ីចេញពីបកសង្គ្រោះជាតិតែម្តងដូច្នេះតើគេគួរធ្វើច្បាប់សម្រាប់កម្ចាត់មនុស្សតែម្នាក់ឬក៏យ៉ាងណាសូមស្ដាប់រាយការណ៍របស់ហេងយូដាំ អ្នកតំណាងរាជគណៈបកកណ្ដាលអំណាចលោកសុកអេសានបញ្ជាក់ថាវត្ថុបំណងនៃការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយជាលើកទី2គឺដើម្បីសម្លាប់ជីវិតនយោបាយរបស់លោកសំរងស៊ីតែម្ដងដែលជាអ្នកទោសលោកសុកអេសាន ខ្ញុំយល់ថាប្អូនឯងទៅតាមខ្លឹមសារនៃភាសារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិជាណាចក្រកម្ពុជាគឺការមានសំណូមពរចង់ធ្វើវិសោធនកម្មខ្លឹមសារច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងរដ្ឋាភិបាលកម្ពុជាការសម្លាប់ជីវិតនយោបាយហើយនិងសម្លាប់ជីវិតក្នុងជីវភាពសង្គមរបស់សំរងស៊ីដែលជាអនុប្រជាជនគ្មានឋានៈអ្វីជាសមាជិកគណៈបកនយោបាយគ្មានឋានៈអ្វីជាប្រធានគណៈបកនយោបាយ ក៏ប៉ុន្តែនៅតែតាមស្ថាប័នដល់ពជាពលរដ្ឋកម្ពុជាទូទាំងប្រទេសក៏ដូចជាស្ថាប័នទៅដល់ប្រតិជាតិរបស់ខ្លួនឯងក្នុងខណៈដែលខ្លួនឯងមានរិទ្ធិរត់ចេញពីការទទួលខុសត្រូវចំពោះផ្លូវច្បាប់ដែរចុះឯងបើសិនជាគេសួរវិញថាការដែលធ្វើវិសោធនកម្មច្បាប់ម្ដងជាពីរដងហើយសម្រាប់តែកម្ចាត់អ្នកនយោបាយតែម្នាក់អញ្ចឹងតើវាល្អទេបាទ វាអត់មានបញ្ហាអីថាមិនល្អទេពីព្រោះអ្នកនយោបាយនេះជាអ្នកបំផ្លាញដល់សេចក្តីសុខសាន្តរបស់ប្រជាជាតិក៏ដូចជាប្រជាពលរដ្ឋបានបណ្ឌិតវិជាសាស្ត្រនយោបាយលោកកិនភីក៏យល់ឃើញថាវត្ថុបំណងនៃការធ្វើវិសោធនកម្មនេះគឺសំដៅទៅលើការកម្ចាត់ទំនាក់ទំនងរបស់លោកសំរងស៊ីចេញពីគណៈបកប្រឆាំង បណ្ឌិតកំភីខ្ញុំយល់ថាតែជាច្រើនមិនបាយថាអ្នកវិទ្យាឬមិនអ្នកវិទ្យាឬក៏ជាបរិបត្តិសាមញ្ញធម្មតាទៅជាអាចនឹងមើលឃើញថាច្បាប់នេះវាសំដៅភាគច្រើនគឺទៅលោកសំរងស៊ីនោះឯងនេះព្រោះអីលោកសំរងស៊ីជាធម្មតាគាត់ជាតនដិតហើយគាត់អត់មានសិទ្ធិធ្វើនយោបាយប៉ុន្តែជា ភាពជាប្រដែងគឺគាត់នៅតែជាប្រធានសមរក្នុងគណៈបក្សប្រជាជាតិហើយគាត់នៅតែផ្ញើសារនយោបាយសម្រាប់អ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិគាត់នៅតែធ្វើនយោបាយដោយការថាដោយតាមរយៈប្រព័ន្ធអេឡិចត្រូនិកពីចម្ងាយអញ្ចឹងទេចង់ឬមិនចង់ទោះជាសារភាពវិបាលឬក៏គណៈបក្សកណ្ដាលអំណាចក៏អះអាងបែបណាក៏ដោយក៏គេនៅតែមើលឃើញថាវិសោធនកម្មនេះនឹងសំណៅដល់លោកសំរងស៊ី ការកែប្រែច្បាប់ទាំងឡាយណាដើម្បីកម្ចាត់ខ្លួនលោកនោះក៏ព្រោះថាគណៈបកកណ្ដាលអំណាចខ្លាចរូបលោកសំរងស៊ីគេមិនដែលធ្វើច្បាប់ដើម្បីក្រាន់តែសម្ដៅទៅបុគ្គលម្នាក់ទេហើយវិសោធនកម្មច្បាប់បោះឆ្នោតលើកទី1ឥឡូវចង់ធ្វើវិសោធនកម្មលើកទី2ទៀតគឺគេធ្វើដើម្បីសម្ដៅមករូបខ្ញុំសំរងស៊ីព្រោះគេចង់កម្ចាត់រូបខ្ញុំពីឆាកនយោបាយនៅប្រទេសកម្ពុជា គួរសកម្មភាពតាមរបៀបនេះរឿងនេះគឺជារឿងផ្លូវច្បាប់មិនអាចលេងសើចបានទេ
ដែលជាសមិទ្ធផលរបស់ប្រតិជាតិលោកសំរងស៊ីនឹងដោយសារគេខ្លាចខ្ញុំពីព្រោះ ខ្ញុំអាចមានឥទ្ធិពលទៅលើជាបរតខ្មែរនៅប្រទេសកម្ពុជាហើយមិនមែនខ្លាចទៅរូបខ្ញុំទេខ្លាចឈ្មោះខ្ញុំខ្លាចសម្លេងខ្ញុំខ្លាចស្រមោលខ្ញុំឲ្យទៅលឺសូថាសំរាប់ស៊ីហ្នឹងគឺដូចញ័រដូចខ្លាចយ៉ាក់ដូចខ្លាចអីវិញអញ្ចឹងបើតែខ្ញុំជាមនុស្សធម្មតាខ្ញុំជាអ្នកស្នេហាជាតិមួយរូបមិនគួរខ្លាចខ្ញុំអញ្ចឹងទេបើរដ្ឋាភិបាលមិនធ្វើអំពើអាក្រក់មិនគួរខ្លាចខ្ញុំអញ្ចឹងទេ จำนายบรรดาจังเปิ้ลศาสตราจารย์ประจิสันนโยบายเกิดทางลูกซอมแรงซีกู้แต่เมียนเพียบคลาหานประชมมุกดอยสมาเพียบขณีจุมพูการเทวนโยบายเนื้อกัมพูชาเจ้าเคยทาแนนโยบายใส่แต่เตรียมเตี้ยนาการปวดเจนมาบุกมาหมอดมาหมอดขณีเจ้าขยมเมื่อเคยทาว่าเยิงจังบานเจ้าเยิงใส่ปกติต้องตีเลียนจมวยขณีตีเลียนจมวยขณีอุปมาทาว่าเยิงเลิกล้างชูจอมไอ้ตามซอมซีเจ้าขยมก่อนตอนเรื่องนั้นนะทาควัดเนื้อ ខាងក្រៅប៉ុន្តែគាត់ដើរតួនាទីជាប្រធានសមាគមខាងទីម្ចាស់អធិពលមកនយោបាយផ្សេងក្នុងដែរនឹងគិតថានេះជាចំណុចមួយដែលយើងត្រូវពិចារណាទាំងអស់នេះថាធ្វើម៉េចយើងត្រូវតែចូលមកប្រគួតទាំងទីលាននយោបាយជាមួយគ្នាកុំឲ្យម្នាក់នៅខាងក្នុងម្នាក់នៅខាងក្រៅទៅហើយបើតាមកលាអុកគេថាពួតស៊ីអ្នកខាងក្នុងតែមួយអញ្ចឹងមិនហ្នឹងយើងគិតថាវាមិនសូវសមរម្យទេដូច្នេះយើងត្រូវមកប្រគួតជាមួយគ្នាបាទនៅក្នុងទឹកជាតិច្បាប់នៅតាម
ទីជាប្រធានបដាលពីព្រោះហើយស្មារតីអ្នកគ្រប់គ្រងនៅតាមបានទាំងហ្វាយរបស់បកហ្នឹងនៅតាមខេត្តខ្ញុំមកឃើញតដែរមានរូបបកសំរងស៊ីនិងឯកអង្គកម្មការហ្នឹងនៅតាមខេត្តហើយសារសំឡេងអូខុនប្រណិជាដើមអញ្ចឹងហាក់ដូចជាគាត់នៅតែតាទួលនីតិក្នុងបកនយោបាយរបស់គាត់ហ្នឹងដដែលហើយសារក្រោយខាងទៀតក៏គាត់បានអញ្ចឹងចម្លើយថាគាត់ទទួលអង្គប្រកួតប្រជែងក្នុងអាតម៉ៃសុរ៉ាន់ស្រីក្នុងបករបស់គាត់ទៀតអញ្ចឹងយើង
ខ្ញុំអត់ចង់ធ្វើវីរៈបរោះវីរៈបរោះស្លាប់វាអត់ប្រយោជន៍ដោយលោកកែមលីគេបាញ់សម្លាប់ទៅយើងស្រឡាញ់គាត់យើងគោរពវិញ្ញាណខន្ធគាត់ប៉ុន្តែវាអត់ប្រយោជន៍ខ្ញុំជឿថាស្លាប់ឥឡូវនេះវាអត់ប្រយោជន៍ ចប់គុកវាអត់ប្រយោជន៍ប៉ុន្តែបើយើងទុកសមត្ថភាពរបស់យើងធ្វើការជាក់ស្ដែងជីវិតជំនាញដើម្បីបំរើប្រទេសជាតិវាមានប្រយោជន៍ជាងដូច្នេះខ្ញុំរងចាំឲ្យមានការបើកផ្លូវឲ្យខ្ញុំដកហូតលុបអ្វីដែលគេមានបំណងប៉ុនប៉ងអាក្រក់សម្រាប់ខ្ញុំឲ្យស្អាតសិនទៅបានខ្ញុំនឹងវិលត្រឡប់ទៅវិញ ខ្ញុំយល់ថាបើសិនជាយើងគិតទៅដល់អនាគតវែងឆ្ងាយវាអាចនឹងច្បាប់ហ្នឹងអាចនឹងប្រើប្រាស់មិនសំដៅតែគណៈបកសង្គ្រោះជាតិមួយឬក៏គណៈបកណាមួយទេវាអាចអនុវត្តបានទាំងអស់អញ្ចឹងទេគណៈបកផ្សេងទៀតក៏អាចនឹងទទួលផលប៉ះពាល់ពីច្បាប់ហ្នឹងដែរបើសិនជាអាចនឹងត្រូវបានអនុវត្តបាទខុសពីគេឯងលោកឧវរៈអ្នកតាមដានការអភិវឌ្ឍសង្គមនិងនយោបាយខ្មែរគិតថាគណៈបកកាន់អំណាចគួរតែកុំគិតនឹងធ្វើកំខ្វល់ពីបុគ
ដែលគាត់ថាឡើងវិញអញ្ចឹងបើការជួបអញ្ចឹងការយល់ចិត្តដាក់គឺការពិភាក្សារបស់ខ្ញុំគឺត្រូវឥទ្ធិពលគាត់ខ្លាំងមែនតើហើយអញ្ចឹងចំពោះខ្ញុំគឺលោកសំទីគួរតែបាយចិត្តទៅវិញនេះព្រោះគាត់នៅតែជាបុគ្គលម្នាក់ដែលមានឥទ្ធិពលខ្លាំងមែនតើលើនយោបាយក្នុងប្រទេសកម្ពុជារឿងរួមទាំងប្រហែលជាទៅលើច្បាប់នៃប្រទេសកម្ពុជាផងអញ្ចឹងມັນមានផលប្រយោជន៍អីសម្រាប់ប្រជាជនណាឬមួយក៏រដ្ឋាភិបាលហើយជាទូទៅច
ຈັ່ງນາກະດາຈໍບໍ່ຕາມການບັນຈະຂອງລູກສອກອີສານຍ້ຕໍານາງຮຽກກະນະປະການອຳນາດກາຖືວິສາທະນະກໍາຈັບສະໃດປີກະນະປະນະໂຍບາຍຈະ 3 ការវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលដែលចែកចាយដល់ក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិ
ពីសាប់ដាមុនប្រមុខកណ្ដាលអំណាចបានចម្រើនសមាជិកសភារបស់ខ្លួនធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយម្ដងទៀតប្រមុខបកកណ្ដាលចង់ធ្វើវិសាស្ត្រនកម្មច្បាប់នេះជាថ្មីព្រោះលោកមិនចង់ឲ្យលោកសំរងស៊ីតេតតងជាមួយនឹងគណៈបកសង្គ្រោះជាតិតានេះជាមូលហេតុតែមួយគត់នៃបំណងចង់ធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយរបស់ប្រមុខបកកណ្ដាលឬយ៉ាងណានោះយើងស្ដាប់អំរចនា ការលៀនលែងចេញពីតំណែងមិនអាចកាត់ផ្ដាច់លោកសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិបានឡើយរហូតមកទល់ពេលនេះគេក៏សម្គាល់ឃើញថាលោកសំរងស៊ីនៅតែបង្ហាញទំនាក់ទំនងជិតស្និទ្ធជាមួយនឹងគណៈបកប្រឆាំងដដែលតាមរយៈទំព័រ Facebook លោកសំរងស៊ីបន្តបង្ហោះសារគាំទ្រគណៈបកសង្គ្រោះជាតិនិងព័ត៌មាននានាទាក់ទងទៅនឹងគណៈបកប្រឆាំងមួយនេះ នៅមុនពេលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ទៀតសោតលោកសំរងស៊ីបានចេញមុខអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិលោកថានទាំងបានចំណាយពេលឆ្លើយតបទៅនឹងសាររបស់ប្រជាពលរដ្ឋនៅលើបណ្ដាញសង្គមម្ដងមួយម្ដងមួយដើម្បីបញ្ជាក់ប្រាប់ថាគណៈបកសង្គ្រោះជាតិមិនមែនមានលេខរៀងទី7ដោយការបោះឆ្នោតជាតិឆ្នាំ2013ទេគឺលេខរៀងផ្សេងៗគ្នាទៅតាមឃុំសង្កាត់នីមួយៗជាដើម ជាការកាត់សម្គាល់មិនមែនមានតែលោកសំរងស៊ីតែឯងទេដែលបានបង្ហាញជំហរជិតស្និទ្ធជាមួយនឹងគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិខ្លួនឯងក៏នៅតែគោរពលើកដំកើងលោកសំរងស៊ីដដែលបើទោះបីជាពេលនេះលោកលែងជាប្រមុខដឹកនាំគណៈបកប្រឆាំងនេះទៅហើយក៏ដោយការពីពេលឃោសនាបោះឆ្នោតកន្លងទៅគណៈបកសង្គ្រោះជាតិបានប្រើប្រាស់ឃ្លីបសម្លេងរបស់លោកសំរងស៊ីនៅក្នុងការឃោសនាមិនត្រឹមតែប៉ុណ្ណោះរាល់ការជួបជុំផ្សេងៗរបស់គណ
ទំនាក់ទំនងរវាងលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិដូចនេះបានធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខគណៈបកកណ្ដាលអំណាចមិនសូវសប្បាយចិត្តប៉ុន្មានទេដូច្នេះហើយទើបបានជាលោកជំរុញឲ្យសមាជិកសភារបស់ខ្លួនស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយម្ដងទៀតដើម្បីកាត់ផ្ដាច់ទំនាក់ទំនងរវាងលោកសំរងស៊ីហើយនិងគណៈបកប្រឆាំងយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយមើលឃើញថានេះមិនមែនជាហេតុផល
บ่ตามกรมนักวิพีប្រមុខគណៈបកកណ្ដាលអំណាចមិនចង់ឃើញលោកសំរងស៊ីតេតងជាមួយនឹងគណៈបកប្រឆាំងគឺជារឿងមួយប៉ុន្តែរឿងសំខាន់ជាងនេះគណៈបកប្រជាជនកម្ពុជាទំនងជាបារម្ភថាទំនាក់ទំនងនេះអាចនឹងមានឥទ្ធិពលទៅលើប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខគូក៏សម្គាល់ដែរថាដើម្បីទាញលោកសំរងស៊ីឲ្យឃ្លាតចាកឆ្ងាយពីគណៈបកសង្គ្រោះជាតិសមាជិកសភានៃគណៈបកប្រជាជន ធ្លាប់បានស្នើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយម្ដងរួចទៅហើយកាលពីខែកុម្ភៈកន្លងទៅការធ្វើវិសោធនកម្មលើកនោះបានបង្ខំឲ្យលោកសំរងស៊ីលាលែងពីតំណែងប្រធានបកប៉ុន្តែទោះបីគ្មានតំណែងនៅក្នុងគណៈបកក៏ដោយក៏លោកសំរងស៊ីនៅតែពាក់ព័ន្ធជាមួយនឹងគណៈបកសង្គ្រោះជាតិដដែលប្រៀបបានដូចជាស្រមោលអន្ទល់តាមប្រាណដូច្នោះដែរសម្រាប់អ្នកវិភាគ ការប្រួយបារម្ភរបស់គណៈបកកាន់អំណាចគឺជារឿងត្រឹមត្រូវប៉ុន្តែនៅក្នុងបរិបទឥឡូវនេះអ្នកវិភាគមើលឃើញថាអ្នកគ្រប់គ្រងគណៈបកប្រឆាំងផ្ដោតសំខាន់ទៅលើការផ្លាស់ប្ដូរជាជាងទៅលើបុគ្គលឬក៏ក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកមានន័យថាបើទោះបីជាគណៈបកប្រឆាំងដឹកនាំដោយនរណាក៏ដោយក៏អ្នកគ្រប់គ្រងនៅតែបោះឆ្នោតឲ្យដដែលពីព្រោះពួកគេស្រែកឃ្លានការផ្លាស់ប្ដូរលទ្ធផលនៃការបោះឆ្នោតក្រុមប្រ
ដែលត្រូវតែកន្លងផុតទៅនេះនិងការយល់ឃើញរបស់ក្រុមអ្នកវិភាគហើយនិងគណៈបកកណ្ដាលអំណាចតើមួយណាត្រឹមត្រូវជាមួយណាគេទំនងជាត្រូវរងចាំរហូតដល់ការបោះឆ្នោតឆ្នាំ2018ទើបអាចឆ្លើយនឹងសំណួរនេះបាន បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោកថ្មីថ្មីនេះអ្នកសារព័ត៌មានបីរូបបម្រើការឲ្យស្ថានីយ៍ទូរទស្សន៍ CNN បានប្រកាសលាលែងចេញពីមុខតំណែងហេតុការណ៍នេះបានកើតឡើងក្រោយពីអត្តបទព័ត៌មានរបស់ពួកគេត្រូវបានដកចេញពីវេបសាយរបស់ស្ថានីយ៍ទូរទស្សន៍ CNN អត្តបទនោះបាននិយាយអំពីការជ្រៀតជ្រែករបស់រុស្ស៊ីក្នុងអំឡុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកាឆ្នាំ2016កន្លងទៅនេះប៉ុន្តែដោយខ្វះភស្តុតាងគ
ឆ្លៀតឱកាសនេះលោកប្រធានតំណាងរាជគុណដល់ស្ថាប័នព័ត៌មានដែលតែងប្រឆាំងនយោបាយលោកយើងស្ដាប់បទអន្តរាគមន៍របស់បូលីនដេវីតកន្លងមកតំណាងរវាងលោកភិបដីដូណាល់ត្រាំនិងសារិទ្ធរទស្សន៍ស៊ីណិនតែមានភាពរកម្មរកោជាហោហែប៉ុន្តែថ្មីៗនេះតំណាងនេះកាន់តែធ្លាក់ចុះដំដាបទៅទៀតដំដាបនេះក៏សារបត់មួយចុះលើវេបសាយរបស់ស៊ីណិនអត់បត់នេះបានរៀបរាប់ថា គណៈកម្មការជំនាញផ្នែកព័ត៌មានប្រចាំប្រសិទ្ធភាពអាមេរិកបានបើកការស៊ើបអង្កេតមួយជុំវិញអ្នកតំណងរវាងអ្នកជំនួយអាមេរិកគឺលោកអេនធូនីស្ការ៉ាមូឈីនិងក្រុមហ៊ុនវិនិយោគបរុស៊ីគឺក្រុមហ៊ុន Russian Direct Investment Fund មកយោងតាមអត្ថបទនេះក្រុមហ៊ុនមូលនិធិវិនិយោគផ្ទាល់បរុស៊ីនេះលោកកាលាបានរដ្ឋបាលរុស៊ីកាលពីខែមិថុនាឆ្នាំ2006ហើយក្រុមហ៊ុននេះគ្រប់គ្រងដោយធនធានគីអភិវឌ្ឍសហព័ន្ធរុស៊ីដែលហៅកាត់ថ
ដែលលោកខាងលិចគ្រុតដៃគ្នាចោតប្រកាន់រុស្ស៊ីថាតំណាងការក្នុងចំនួនក្នុងប្រទេសអ៊ុយក្រែននិងជាពិសេសគឺក្រោយពេលរុស្ស៊ីបានដាក់បញ្ចូលទឹកដីគ្រីមេចូលទៅក្នុងដែនដីរបស់ខ្លួនអាត្មបទនេះក៏បានបញ្ជាក់ផងដែរថាអ្នកជំនួយអាមេរិកម្នាក់គឺលោកអានតូនីសការាប៊ូឈីទំនងជាបានជួបសន្ទនាគ្នាជាមួយលោកទីរ៉ាឌីមីត្រីវប្រធាននគរភូមិមូលនិធិវិនិយោគផ្ទាល់របស់រុស្ស៊ីហើយជំនួបនេះទំនងជាបានកាត់ឡើងនៅទ
ក៏បានទាក់ទាញចំណាប់អារម្មណ៍ផងដែរដោយសារព័ត៌មានរុស្ស៊ី Sputnik News ដែលមានទំនោរគ្រប់គ្រងលោកប្រធានាធិបតី Vladimir Putin
ซาปอนเมโรซีบานឆ្លើយតបទៅវិញតាមរយៈការចាប់កំហុសជាក់ស្ដែងមិនអាចកកាយបានមានជាទឿក្រុមហ៊ុនមូលនិធិវិនិយោគផ្ទាល់បរុស៊ីប្រហែលជាកម្មសិទ្ធិរបស់សំណើគីអភិវឌ្ឍសហបរុស៊ីចាត់តាំងពីឆ្នាំ2006មកម្លេះដោយឡែកវេបសាយព័ត៌មានអាមេរិកាំងស្ដាំនិយមជ្រុលមាននាយកការគ្រប់គ្រងលោកដូណាល់ត្រាំឈ្មោះប្រេតបាតញូសបានសម្ដែងប្រតិកម្មនៅបានបញ្ជាក់ថាគ្មានគណៈកម្មការជំនាញប្រសិទ្ធភាពណាមួយឡើយបានបើកសិទ
ព័ត៌មានអ្នករបបនេះក៏បានត្រូវបានយកមកផ្សព្វផ្សាយឡើងវិញលើវេបសាយឬផ្សព្វផ្សាយលើកញ្ចក់ទូរទស្សន៍ស៊ីនអនឡាញអ្នកសារព័ត៌មានបីរូបដែលបានលាជប់ពីការងារនេះស្ទើរតែអ្នកសារព័ត៌មានបានចូលរួមផ្សាយអត្ថបទនេះហើយជាសមាជិកផ្នែកអត្ថបទសិល្បៈនេះអ្នកសារព័ត៌មានទាំងនោះគឺលោកថូម៉ាស់ហ្វ្រាំងលោកអេរិកលីឈបតទទួលជ័យលើ២ពាន ក្នុងតែបណ្ដាញពីក្លឹមសារស៊ីជំរឿវិញអត្តបទនេះខ្វះផោះតាមជាច្រើនដែលប្រមាណយកទៅសັບផ្សាយបានឡើយលើសពីនេះទៅទៀតអត្តបទនេះយោងតែសម្ដីអាណានិគមតែប៉ុណ្ណោះស្ថានីយ៍ទូរទស្សន៍ស៊ីនិនបានធ្វើការពន្យល់ពីហេតុការណ៍តាមរយៈសេចក្តីប្រកាសព័ត៌មានមួយហើយស៊ីនិនក៏បានផ្ញើលិខិតសុំទោសទៅកាន់លោកអេនធូនីសការ៉ាប៊ូឈីអ្នកជំនួញអាមេរិកដំណឹងស្រីបីការលៀនលែងជាមីការងាររបស់បុគ្គលិកស៊ីនិនដើម្បីរូបនេះគឺជ
នេះគឺជាកំហុសរបស់ស៊ីនិនហើយអ្វីដែលលោកដូណាល់ត្រាំ្វាប់និយាយកន្លងមកអាចជារឿងត្រឹមត្រូវសូមលឹកជូនផងដែរថាក្នុងកំឡុងពេលយុទ្ធនាការឃោសនាស្រាវជ្រាវចំណេះឆ្នោតកាលពីឆ្នាំ2016លោកដូណាល់ត្រាំ្វាប់បានយល់ត្រង់ៗថាសារនីទូរទស្សន៍ព័ត៌មានមួយនេះគឺជាបណ្ដាញព័ត៌មានឃ្លីនតនការចោទប្រកាន់នេះគឺលោកចង់សម្ដែងទៅលើសារនីទូរទស្សន៍ស៊ីនិនដែលមានភាពលំអៀងគ្រប់គ្រងលោកស្រីហិលលារីឃ្លីនតនសង្គ
ចាប់ពីដើមឆ្នាំនេះស៊ីនអិនក៏បានប្រកាសបង្កើតក្រុមការងារផ្នែកស៊ើបអង្កេតមួយដោយបានប្រមូលព្រមកម្ពុជាអ្នកសារព័ត៌មានផ្នែកស៊ើបអង្កេតផងមិនថាតែបានជឿឬបុគ្គលិកថ្មីបន្ថែមទៀតផងការបង្កើតក្រុមការងារថ្មីនេះព្រោះស៊ីនអិនចង់ប្រជែងគ្នាជាមួយអ្នកសារព័ត៌មានជំនាញផ្នែកស៊ើបអង្កេតដើម្បីសបផ្សាយស្វែងរកព័ត៌មានស៊ីជម្រៅនិងផ្សាយផ្សាយជាពិសេសគឺដើម្បីតាមស្វែងរកព័ត៌មានជុំវិញក្រុមការងាររបស់លោកលេខថ្មីគឺលោកដូណាល់ ត្រាំស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ទស្សនសារព័ត៌មានតាអត្តបទដែលបោះពុំផ្សាយនៅថ្ងៃច័ន្ទនេះមានអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់វ៉ាន់សុគន្ធាដូចតទៅទិដ្ឋភាពរថយន្តត្រង់របស់ប៉ូលីសថៃដឹកពេញដោយពលករខ្មែរបើកតម្រង់ឆ្លងកាត់ច្រកទ្វារអន្តរជាតិប៉ោយប៉ែតរបស់កម្ពុជាបានផុសអណ្តែតឡើងយ៉ាងធំនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះរូបភាពនេះត្រូវបានបញ្ចូលសេចក្តីកាន់តែច្បាស់បន្ថែមដោយចំណងជើងធំតូចពីរជួរនៅខាងក្រោមទៀតថាអាញាធរថៃនៅតែបន្តចាប់បញ្ជូនពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសថៃដោយខុសច្បាប់មកស្រុកវិញព្រមពេញពបបានក៏សម្គាល់ថាពលករខ្មែរដែលធ្វើការនៅក្នុងប្រទេសថៃដោយខុសច្បាប់ប្រមាណជា71,000នាក់ត្រូវបានអាញាធរថៃបញ្ជូនមកកាន់កម្ពុជាបន្ថែមទៀតកាលពីថ្ងៃសៅរ៍16មុនក្រោយពីរដ្ឋាភិបាលថៃបានកែសម្រួលព្រះរាជក្រឹត្យស្តីពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ2017ងាកទៅមើលកាសែតរដ្ឋស្មីកម្ពុជាវិញតាមរយៈ website របស់ខ្លួនកាសែតនេះក៏បានចាប់អារម្មណ៍រឿងនេះដែរដោយដាក់ចំណងជើងថាទូតកម្ពុជានៅថៃឲ្យពលករខ្មែររក្សាភាពស្ងៀមស្ងាត់រឿងអាញាធរថៃចុះត្រួតពិនិត្យពលករមិនស្របច្បាប់រដ្ឋស្មីកម្ពុជាបានសរសេរថាស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃបានជូនដំណឹងថារដ្ឋាភិបាលថៃបានកែសម្រួលព្រះរាជក្រឹត្យស្តីពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ2017គឺក្នុងគោលបំណងបន្ថែមទម្ងន់ទោសដល់និយោជកដែលប្រព្រឹត្តពលករបរទេសដែលពុំមានឯកសារស្របច្បាប់និងក្រុមហ៊ុនដែលនាំពលករបរទេសមកធ្វើការនៅក្នុងប្រទេសថៃដោយខុសច្បាប់ផងដែរតាមរដ្ឋស្មីកម្ពុជាស្ថានទូតកម្ពុជាក៏បានសុំឲ្យពលករខ្មែរទាំងអស់រក្សាភាពស្ងៀមស្ងាត់ព្រោះស្ថានទូតនិងក្រសួងការងារកំពុងតែពិភាក្សាជាមួយអាជ្ញាធរថៃជួយសម្រួលកុំឲ្យមានការចុះត្រួតពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃ
កាសែតខេមបូឌីដេលីនៅថ្ងៃនេះមិនបានចាប់អារម្មណ៍រឿងរ៉ាវនីតិសម្រាប់ទំព័រមុខរបស់ខ្លួនក៏ប៉ុន្តែបានឲ្យតម្លៃខ្ពស់ទៅលើរឿងបន្តពីតស្លុតដោយសារជាប់ពន្ធនាគារមន្ត្រីអាចហុកទាំង 5 ប្រាជ្ញាបន្តការងាររបស់ខ្លួនរឿងមួយទៀតដែលកាសែតនេះមិនអាចរំលងដែរគឺក្រសួងបញ្ចប់របាយការណ៍បឋមស្ដីពីសកម្មភាពរបស់បន្ទប់ស្ថានការបើតាមខេមបូឌីដេលីក្រុមជំនាញរបស់ក្រសួងមកទីបានបញ្ចប់របាយការណ៍បឋមស្ដីពីសកម្មភាព ក្រុមខ្លំមើលការបោះឆ្នោតដែលហៅកាត់ថាបន្ទប់ស្ថានការហើយឥឡូវនេះនឹងត្រូវត្រួតពិនិត្យមើលដោយលោករដ្ឋមន្ត្រីសខេងកាសែតភ្នំពេញប៉ុស្តិ៍បានចាប់អារម្មណ៍ផ្សេងពីនេះថាមន្ត្រីអង្គការបន្ទប់ស្ថានការថាមិនរត់ចោលស្រុកទេភ្នំពេញប៉ុស្តិ៍បានលើកឡើងថាខណៈមានពាក្យចចាមអារម្មណ៍លើ Facebook ថាសមាជិកបីនាក់នៃបន្ទប់ស្ថានការបានចាក់ចេញពីប្រទេសកម្ពុជានោះសមាជិកពីរនាក់ក្នុងចំណោមពួកគេបានបញ្ជាក់វិញថាពួកគេកំពុងស្ថិតនៅក្នុងដំណើរទស្សនកិច្ចផ្លូវការហើយនឹងវិលត្រឡប់មកវិញនៅពី 3 សប្តាហ៍ខាងមុខរឿងនេះមិនស្ថិតក្នុងការចាប់អារម្មណ៍បន្តិចសោះឡើយរបស់កាសែតកម្ពុជាថ្មីហើយកាសែតនេះតាមរយៈវេបសាយរបស់ខ្លួនក៏មានរឿងមួយរឿងលេចធ្លោជាងគេដែរនោះគឺអភិបាលរាជធានីភ្នំពេញថ្មីដឹកនាំមន្ត្រីជំន
ដែលនៅថ្ងៃនេះកាសែតបានសរសេរចំណងជើងថាតឡាកាក៏ហៅសមាជិកគណៈបកសង្គ្រោះជាតិនៅខេត្តតាកែវនិងភ្នំពេញមកសាកសួរបាទតាមកម្ពុជាដេលីសាលាដំបងខេត្តតាកែវបានចេញដីកាក៏ហៅបើបេក្ខជនបោះឆ្នោតគុំសង្កាត់គណៈបកសង្គ្រោះជាតិចំនួន 6 រូបមកសាកសួរនៅថ្ងៃនេះតើតឹងទៅនឹងការប្រជុំមុខដាក់គ្នាក្នុងអំឡុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតដែលក្រុមនោះសមាជិកគណៈបកនេះម្នាក់បានហៅអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាថាអាភ្លឺរីឯការណីដាច់ដោយឡែកមួយទៀតគឺសាលាដំបងរាជភូមិពេញបានចេញដីកាក៏ហៅលោកមនផល្លាដែលជាប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំនៅរាជធានីភ្នំពេញមកសាកសួរតើតឹងទៅនឹងការប៉ះទង្គិចគ្នាក្នុងអំឡុងព
ដែលបានបញ្ជាឲ្យតម្លៃរឿងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់បង្ក្រាបបទល្មើសជលផលទប់ស្កាត់ការទន្ទ្រានយកដីរដ្ឋ តាមរយៈវេបសាយរដ្ឋសមីកម្ពុជាបានសរសេរថាលោកសុខេងបានបញ្ជាឲ្យអាជ្ញាធរគ្រប់ចន្ទ្រៈត្រូវម្ចាស់ការទទួលខុសត្រូវបង្ក្រាបបទល្មើសជលផលនៅក្នុងមូលដ្ឋានរបស់ខ្លួនជាពិសេសយកចិត្តទុកដាក់ទប់ស្កាត់ឧបករណ៍នេសាទល្មើសច្បាប់ដែលបំភ្លេចបំផ្លាញដល់ធនធានធម្មជាតិលោកសុខេងក៏បានឲ្យក្រសួងកសិកម្មរដ្ឋបាលជលផលនិងរដ្ឋបាលថ្នាក់ក្រោមជាតិទាំងអស់ត្រូវរួមសហការគ្នាទប់ស្កាត់ឲ្យខានតែបាននៅរដ
ដែលស្ថិតនៅក្នុងកន្លែងនេសាទសាគមដោយប្រើគ្រប់វិធានការទាំងអស់ធ្វើយ៉ាងណាបង្ក្រាបឲ្យបានជាដាច់ខាត ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បតយូកាដោយមានជំនួយពីអង្គការរបស់ប្រទេសជប៉ុនមជ្ឈមណ្ឌលមួយត្រូវបានបង្កើតឡើងនៅកណ្ដាលឃុំរៀងដៃស្រុកអង្គរធំខេត្តសៀមរាបមជ្ឈមណ្ឌលដែលមានឈ្មោះថាមជ្ឈមណ្ឌលសិក្សាសហគមន៍ព្រះខណ្ឌរៀងដៃមានបេសកកម្មផ្ដល់ជំនួយសិប្បកម្មនិងការអប់រំដល់អ្នកភូមិទូបីសកម្មភាពនៅតូចតែពលរដ្ឋបានទទួលផលពីជំនួយនេះសូមបញ្ជាក់ស្ដាប់បទចុះការរបស់អំណវិនដោយតទៅ ឃុំរៀងដៃស្រុកអង្គរធំខេត្តសៀមរាបមានចម្ងាយប្រមាណជាជាង10គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបពលរដ្ឋនៅទីនេះធ្វើចំការធ្វើស្រែចិញ្ចឹមជីវិតអ្នកខ្លះបានធ្វើចំណាក់ស្រុកអ្នកស្រុកជាច្រើនបាននិយាយថាបើទោះបីជាពួកគាត់រស់នៅលើទឹកដីទេសចរវប្បធម៌ក្តីតែជីវភាពរបស់ពួកគាត់មិនធូរធារនោះទេបច្ចុប្បន្នពលរដ្ឋមួយចំនួនតូចនៅក្នុងមូលដ្ឋាននេះបានផ្លាស់ប្តូរមុខរបរមកផលិតរបស់របរប្រើប្រាស់និងវត្ថុ
ត់មានដូចជាដើមថ្នោតត្រឡោកដូងឬដើមលាពាក់ជាដើមដូនចាស់ម្នាក់
ដែលគាត់ធ្លាប់លំបាកនៅក្នុងជីវភាពពេលនេះគាត់និយាយថាគាត់បានធូរស្រាបន្តិចដោយសារគាត់ទទួលបានជំនាញខាងសិប្បកម្មធ្វើរបស់របរលោកនេះខ្ញុំច្រើនដាំបន្លែហើយនឹងទិញពងក្រងដោយឈប់ពងក្រងទៅខ្ញុំដាំតកួនដាំល្ពៅសាឡាត់សលក់ จ้าแต่สามไงนี่ยังในจ่าเชียร์เลยลูกในกรณาภูมิเลี้ยงได้ภูมิเลี้ยงได้สระองเกิลทมนี้มีสำนองอาทิมุขนองในทวีปิทมอหอยบานเดียบปอกระหอมอาทินี้เกี่ยบานดัชมุ่งเนื้อปิมกธาไม่เชื่อมันโดนศึกษาสหกุมประคันเลี้ยงได้ไม่เชื่อมันโดนศึกษาสหกุมประคันเลี้ยงได้จีกันไหลมันโดนบรรดาจุ่มเนียนสปกรรมดอลปรอด มุ่งพนัยในอาเกียนี้จีกันไล่มังเรียนมนุษย์จ้าผลัดวัตถุอนุสาวรีย์ดำไปจนจำจีบันนั่งมาคางเตี้ยจีสลาบมังเรียนบำป้อนวิเชียสำหรับเสด็จบานบอบบังเจ้ากาศักษาลูกเฉิมเสื่อนโปรเทียนเมเชมันโดสหกุมประคันเลี้ยงได้ได้สถิตในขนมคุ้มเลี้ยงได้สระองเกิลทมไข่ซิมรีบบานอดังทางเมเชมันโดนิบานมังกาล้างในขนมชนามปีปอนด์ดำไปได้เรียนจมนุ้ยปีองกายูนิสโกระบบ ประเทศญี่ปุ่นฉันโดนนี้อุปถัมภ์โดยองค์การยูนิสโกญี่ปุ่นประจำโคมาปีก่อนนับใบนี้คือมีประอุปถัมภ์ที่ประจำชนำอย่างนั้นลูกรู้มาขนมชนำตามเกณฑ์ทวิกาเกออุปถัมภ์มนุษย์ขนมประจำมาโดนนี้มีตระอหุตดอลผมมวยป้อนหรือปรามป้อนใบป้อนต่อตามองค์การยูนิสโกในกฎรุ่นลุยบานมาให้ขนมสกรรมมาเพียบขนมประจำมาโดน โมซอซอโนประคันเรียงได้นี้คือพอดคลังโนลูกาอบรมให้สกรรมเพียบมวยเจี๊ยคือโรประชโนโรประชโนนกนงมิชามดอลนี้ขนงสหกุมคือเมียนประกาศจะสปกรรมยังไงมาทัวสปกรรมยังทัวปิจิลทัวปิมเปะทัวปิดามทนอบกะลอกนำใบยตุนุโรประชโนของครูซาร์บอกก่อนให้ขนงนุกุเมียนประอุปธรรมมาได้ บาดขนมไม่ชนะมีนมาปอนปรามโตปีปอนได้ประกาศรูประจันโนกนกนงสาคมให้มือเตี้ยมีนประอันเตียนสำหรับออยกาสกอไกรกรอกใจโยโตดำดูเจียถนำไอจำสัตจำจุงจำคูไอจังเต้าผลิตภัณฑ์ได้ทัวปีละเปียมีนหมูมีนกระโบมีนกันเตจีดาวผลิตภัณฑ์ทัวปีเท้ามีนจรันประเภท เมียนทาเมียนเวกเมียนจานจำในระบบระบบฟื้นปีตลอดโลกเมียนดูจีประดับดาอัมปูเพลิงผลิตภัณฑ์ตรงนี้เมียนกาไก่ชนัยตกแต่งอย่างละอกู่ไอเตียเตียงกำหนดชนัยประดับตะบันปลุกดาวมล้างโดยเนี่ยจุ่มเนียนลูกชมซื้อในเยียธาดำไม่เอาปลอดเมียนกำหนดชนัยประดับระบบระบบแตงนูสำหรับลูกในเลือดตีบซาได้เมียนกาประกุดไปเจนุบ้านสหกุมระบบโลก บานจูครูบันดาบันดาหมอกมังเรียนดอกปีจีประดอดขนมกาผลัดระบบระบบแตงนุฮามเรียนยิงประมูลมากรมยังหม้อจูครูก็ยิงบันดาต้องออกมังเรียนต่อมาในตามจุ่มเรียนบอกครูเวก็จุ่มเรียนทางเอ้ดูจะเชียงจุ่มเรียนทางเธอกระตรอสลาเธอสมกเธอปันเธอไอซีนาทาไอนาไหมไหมบาตามจุ่มเรียนบอกครูยังต้องออกไปมังเรียนออยต้องขนมระยะอีกาปีแค่รือ มาแค่เชียงไอ้จังแล้วนะไม่เอาคนสักชับยลมายลต้องยิงมาแค่เชียงไอ้ต้องยิงบัดบ้าปอดมาเพียนจุ่มเนี่ยจิ้มมวยหนึ่งมาเชะมันดูศึกษาสักกุมประคันเลี้ยงได้ดอยมันเกิดลายเรียนเจ้เมียนจุ่มเนี้ยเยอะเตยประกอบระบบตุ้ดเตี้ยนในคนไอกาผลัดระบบระบบคลาได้ฟื้นปีรุเปียตุจิปอดอาจผลัดในเปียคลุ่นไอบ้านปนใต้ผลัดตะพอคลาได้ฟื้นปีดาวมะนาวตะลาวโดงคือปุกวัดมันอาจผลัดในเปียบ้านอุเตปีปลูกกาผลัดซอมเปียแตงนู้ เตยปรางมาสินหายหนึ่งอุปกรณ์มือจำนวนโดยเฉพาะปุกวัดเตยมาผลิตในขนมปังสหกุมจิโกกาปรอดอาจผลิตระบบระบบดอยคลุนไอหายเยอะตึงลุดอยคลุนไอก็เป็นได้ปรอดเตยจำนายดอกผีร้อยเมกสหกุมยืนแปะนุกัตวัตตเตะบาสับกรรมนี่นี่เฟอร์นองกระไรนี่เต็มนองบาดอาเธอปิดนอนนี่นะวันนี้วิมีนอุปกรณ์กำลังปราศจากเพลิงบาน ตัวรวยบาดอันบาดแปะนู้ยังถือว่าได้บานนะครับบัดโหดได้เธอตามแกตามครูซาบานบาดให้ก้อนโยตุลุ่ยเต้าก้อนลุ่ยโยลุ่ยครูนก้อนเต้าปนับบองตัดผีโจขนมโมซาซอนนี้รับผีรวยบาดรับผีรวยบาดรับลุ่มรวยบองโจดอกบาดโยหมดดักขนมสหกุมจะประอันเตียนอ้อยบาดต่ออ้อยขนมสหกุมใจวิ่งบาดยังโยตุลุ่ยโนห้างตามภาษา
ឬភៀវវិមោទស្សនៈនៅមោសសនេះយើងដាក់ទៅគឺទិញបាទហើយយើងលក់ទៅតាមហាងសៀមរាបដូចជាហាងបរេហាងអីចឹងវាត្រូវការនៅអាវេឆាអីបាទលើស្ទួយជីវភាពរបស់ប្រជាជននៅក្នុងគ្រួសារគាត់ហ្នឹងឯងសូមរំលឹកថាក្រៅពីការផ្ដល់ថាវិការឲ្យពលរដ្ឋនៅក្នុងមូលដ្ឋាននេះមានចំណេះដឹងដែលអាចផលិតរបស់របរពីរុក្ខជាតិដែលមាននៅក្នុងភូមិរបស់គាត់ មជ្ឈមណ្ឌលសិក្សាសហគមន៍ប្រកាន់លៀងដៃមានភារកិច្ចសំខាន់មួយទៀតគឺផ្ដល់ការគ្រប់គ្រងការអប់រំដល់សិស្សានុសិស្សក្នុងភូមិដែលបានបោះបង់ចោលការសិក្សាឲ្យបានចូលរៀនវគ្គបំពន់ដោយលោកឈឹមសឿនប្រធានសហគមន៍បាននិយាយពីខាងលើហើយនៅពេលសកម្មរបស់មជ្ឈមណ្ឌលនៅក្នុងសហគមន៍នេះម្ចាស់ជំនួយគឺអង្គការ ដែលបានបោះបង់ការសិក្សាជាប្រចាំខែដើម្បីសម្រួលការលំបាកគ្រួសាររបស់គេនិងលើកទឹកចិត្តឲ្យពួកគេចូលរៀនឡើងវិញអ្នកបានចូលរៀននៅក្នុងសហគមន៍មួយរយៈនិងត្រូវផ្ទេរទៅសិក្សានៅសាលារដ្ឋហើយសហគមន៍នឹងឃ្លាំមើលការសិក្សារបស់ក្មេងៗទាំងនោះដោយគ្រប់គ្រងមធ្យោបាយសិក្សារបស់ពួកគេដើម្បីឲ្យពួកគេរៀនសូត្រយ៉ាងហោចណាស់ដល់ថ្នាក់ ទី12ណាដែលក្រីក្រអត់មានសមត្ថភាពទៅរៀននៅសាលារដ្ឋបាទមានជួយខ្វះមធ្យោបាយលុយកាក់ខោអាវសម្ភារៈរៀនកង់គាត់ក្រីក្រពេលទៅគឺឲ្យបោះបង់ចោលសាលារដ្ឋយើងប្រមូលយកមករៀននៅក្នុងមសសនេះជួយមនុស្សចាស់ចាស់ឲ្យមានជំនាញឲ្យមានមុខរបរចិញ្ចឹមជីវិតជួយក្មេងៗឲ្យបានសិក្សាបានកំពុងធ្វើឲ្យពលរដ្ឋនៅក្នុងសហគមន៍លៀងដៃនេះមានការសប្បាយចិត្ត ក្រុមជំនួយរបស់ជប៉ុននេះបើទោះបីជំនួយនេះនៅមានកម្រិតតូចយ៉ាងណាក្តីស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8 លោកស្ដាប់វិទ្យុបារាំងអន្តរជាតិ ច្បាប់ស្ដីពីគណៈបកនយោបាយថ្មីដែលតម្រូវមិនអោយតនដិតមានសិទ្ធិធ្វើសកម្មភាពជាប់តាក់ទងនឹងគណៈបកនយោបាយនៃកម្ពុជានោះអាចនឹងចេញជារូបរាងនៅប្រមាណជា3ទៅ4ខែខាងមុខនេះបើតាមការព្យាករណ៍របស់លោកសុខអេសាននាយកនាំពាក្យគណៈបកប្រជាជនកម្ពុជាគម្រោងស្នើវិសាស្ត្រកម្មច្បាប់ស្ដីពីបកនយោបាយថ្មីនេះគឺធ្វើឡើងតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធ លោកហេងសំរិនប្រធានរដ្ឋសភានៅដឹកនាំអង្គប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកនេះនៅឯវិមានរដ្ឋសភាដែលនឹងពិភាក្សាលើរបៀបវារៈមួយចំនួននេះបើតាមសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភា នៅសល់តែប្រហែល1សប្តាហ៍ទៀតប៉ុណ្ណោះគឺជាថ្ងៃគម្រប់ខួប1ឆ្នាំនៃឃាតកម្មបាយសម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយខ្មែរកាលពីថ្ងៃសៅរ៍លោកសំរងស៊ីពីក្រៅប្រទេសបានជួបដំណឹងថាតុលាការខណ្ឌនៃរដ្ឋកាលីហ្វ័រញ៉ាភាគខាងជើងសារ៉ាអាមេរិកបានតម្រូវឲ្យក្រុមហ៊ុនអាមេរិកកាំងឈើវរុនឆ្លើយតបចំពោះសំណើសុំផ្អាកតាមរបស់លោកសំរងស៊ី ក្រសួងប្រេសនីនិងទូរគមនាគមន៍បញ្ជាក់តាមទំព័រ Facebook របស់ខ្លួនថាកម្ពុជាគឺជាប្រទេសទីមួយដែលប្រើប្រាស់បច្ចេកវិទ្យា QR Code ក្នុងការកំណត់អត្តសញ្ញាណជនការបញ្ជាក់នេះធ្វើឡើងបន្ទាប់ពីលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការដាក់ឲ្យដំណើរការផ្លាក់លេខរថយន្តដែលមាន QR Code នៅក្នុងខែកក្កដានេះតាមរយៈបច្ចេកវិទ្យានេះព័ត៌មានមួយចំនួននៅយានយន្តនឹងត្រូវដាក់បញ្ចូលហើយអ្នកប្រើប្រាស់ទូរស័ព្ទទំនើ
ដែលបានបំបត្តិការនាំចូលខុសច្បាប់ពិសេសនៅតាមច្រករបៀងការលើកឡើងរបស់លោកយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីម្ចាស់កសិដ្ឋាននិងអ្នកចិញ្ចឹមសត្វក្នុងស្រុកជាច្រើនបានសម្ដែងក្តីបារម្ភពីបញ្ហាប្រឈមខណៈដែលការចំណាយថ្លៃដើម ផលិតចំណីសត្វនៅមានកម្រិតខ្ពស់នឹងការនាំចូលសត្វជ្រូកខុសច្បាប់ពីក្រៅប្រទេសដែលធ្វើឲ្យប៉ះពាល់ដល់តម្លៃទីផ្សារក្នុងស្រុករហូតមកទល់ពេលនេះក្រសួងកសិកម្មបានចាត់ឲ្យអគ្គនាយកដ្ឋានប្រតិកម្មសត្វនិងសុខភាពសត្វចុះសិក្សាស្វែងយល់ពីខ្សែសង្វាក់ប្រតិកម្មសត្វជ្រូកនៅប្រទេសវៀតណាមក្នុងពេលដែលឃើញខាងមុខនេះដើម្បីពិនិត្យមើលកត្តាគន្លឹះនៃការកាត់បន្ថយថ្លៃដើមលើការផលិត ក្រសួងសុខាភិបាលអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសស្ត្រីឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះការប្រើប្រាស់គ្រឿងសម្អាងដែលគ្មានការបញ្ជាក់ត្រឹមត្រូវឬការត្រួតពិនិត្យទៅតាមបច្ចេកទេសពីប្រទេសដែលផលិតនិងមិនចុះបញ្ជីពីក្រសួងសុខាភិបាលក្រសួងជំនាញដដានេះអះអាងថាការប្រើប្រាស់គ្រឿងសម្អាងដែលមិនមានការត្រួតពិនិត្យគុណភាពត្រឹមត្រូវបណ្ដាលឲ្យមានហានិភ័យខ្ពស់ដល់សុខភាពគឺឈានទៅដល់ការជំងឺមហារីកស្បែកផងដែរក្រស
ខ្ញុំសូមអរគុណសេហាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសពិសីនៅសហការីសូមអរគុណសូមគោរពលា